បាទខ្ញុំបាទសូមជម្រាបសួរបងប្អូនចាំរួមឈាមតាមខាងក្រៅប្រទេសខ្ញុំបាទសូមចែកឃ្លីបមួយនេះបង្ហាញគោលដៅមហិច្ឆតាដ៏អាក្រក់លើមុខធូបធៀបរបស់អាគុកហ៊ុនសែនអាគុកហ៊ុនសែនមានគោលបំណងសម្លាប់លោកកែមលៃហើយដាក់កំហុសទៅលើគណៈបក្សសង្គ្រោះជាតិយើងក្លែងមើលឃើញថាកតាដែលគួរឲ្យចាប់អារម្មណ៍មូលហេតុអីបានជាជនដែលបានប្រព្រឹត្តបទល្មើសចាប់បានងាយស្រួលមែនចុះបើសិនជាចាប់បានងាយស្រួលនោះមូលហេតុអីបានមិនចាប់នៅមុខនៅក្នុងកន្លែងកើតហេតុតែម្ដងឲ្យកិច្ចខ្លួនផុតចម្ងាយហើយពីនោះមិនបានចាប់បាទទី1ទី2គឺតើហើយករណីទី2គឺមូលហេតុអីបានសមត្ថកិច្ចទៅដកយកអាមេរិកក្នុងកាមេរ៉ាសុវត្ថិភាពទាំងអស់របស់ស្តាណាបាទទី2ទី3សួរថាចុះពេលដែលបាយសម្លាប់លោកកែមលៃហើយគិតកោដើរចេញជាធម្មតាមិនមានការតក់ស្រុតភ័យខ្លាចអីចុះដល់ពេលចេញក្រៅហើយមូលហេតុអីបានរត់បាទហើយក្នុងការរកទៀតសុទ្ធបើមូលហេតុអីបើសិនជារត់ចង់យករួចខ្លួនមូលហេតុអីបានមិនផ្លាស់សម្លៀកបំពាក់ហើយមិនបោះអាវុធចោលផាត់ពីដៃដើម្បីរត់យកកិច្ចយកសុខភាពនេះចំណុចទី3ដែលគួរឲ្យចាប់អារម្មណ៍ទី4បន្ទាប់ពីបាញ់សម្លាប់ព្រៀងមានការប្រតិកម្មសិស្សគ្នាក្នុងនោះលោកហ៊ុនសែនបានប្រតិកម្មដែរហើយក្នុងការប្រតិកម្មតទៅទៀតសូត្រហ៊ុនសែនក៏បានប្រកាសឲ្យកម្ពុជាកំពុងសន្តិសុខស្ថិតរក្សាសម្ដាប់ធ្នាប់និងសន្តិសុខឲ្យបានតឹងរឹងជាទីបំផុតនៅក្នុងហេតុការណ៍ក្រោយពីបាញ់សម្លាប់លោកកែមលីដោយកាសថាឲ្យអាជ្ញាធរនឹងរក្សាសន្តិសុខនេះគឺជាការកម្រៀមបំភែងផ្នែកសមរម្យមួយកុំឲ្យប្រជាពលរដ្ឋជាចាក់ក្របឡើងតវ៉ាប្រចាំជាមួយនឹងរដ្ឋភ័យបានដែលបាញ់សម្លាប់បើនរណាហ៊ានក្របឡើងតវ៉ាទេនឹងចាត់វិធានការឲ្យយកលេសថាការពាររក្សានៅសន្តិសុខសង្គមណាទី5បន្តមកឃើញហ៊ុនសែនថាក្នុងករណីបាញ់សម្លាប់លោកបណ្ឌិតកែមលៃនេះតើចំណេញនយោបាយបានដល់នរណាបាទនេះបានន័យថាហ៊ុនសែនបៃសម្លាប់ហើយគិតថាបានចំណេញនយោបាយបើទុយទៅវិញគឺខាត់បាក់នយោបាយយ៉ាងធ្ងន់ធ្ងរហើយបដតថាចង់ហ៊ុនសែនចង់វាយបោកថាណាណាដែលបានទទួលចំណេញទទួលចំណេញនយោបាយក្នុងករណីនោះណាក់នោះគឺជាអ្នកគ្រៀបចំបៃសម្លាប់លោកតែម្លេះអញ្ចឹងបានន័យថាលោកហ៊ុនសែនកំពុងតែរកលេសនិងកំពុងតែរករឿងនឹងនឹងបង្កើតនៅជន់នៅវាក្រោយសិបនិមិត្តហើយបដថាជាជន់របស់គណៈបកសង្គ្រោះជាតិទៀតចំនេះដែលជាតលៃកោដែលហ៊ុនសែនអាចធ្វើអ្វីៗបានតាមទង្វើចិត្តដែលហ៊ុនសែនមិននឹកស្មានថាប្រជាពលរដ្ឋមានចំណេះដឹងហើយមានការវិភាគស៊ីជម្រៅច្រើនជាងគាត់បានហ៊ុនសែនដល់ទៅទៀតណាអញ្ចឹងខ្ញុំសូមនិយាយថាបើសិនជាគតិកោនេះមិនបានរៀបចំគម្រោងរបស់រដ្ឋាភិបាលទេច្បាស់ជាមិនងាយបានចាប់ដោយបានដោយស្រួលស្រួលទេព្រោះគេរៀបចំគម្រោងចង់ឲ្យចាប់បានដើម្បីវែកមុខចត់នៅក្រៅខ្នងកន្លងមកជាហោហេកន្លងមកមិនដែលឃើញប្រតិកម្មរបស់រដ្ឋាភិបាលឲ្យវែកមុខចន់គតិកោពិតឲ្យស្រាវយកចន់ដៃរយចន់សំគំនិតពីក្រៅទៅទេទោះទៅវិញហេតុអីបានចាក់លើកនេះចាក់បានងាយស្រួលហើយរដ្ឋាភិបាលចេញប្រតិកម្មជាបន្តបន្តហើយថាឲ្យស្វែងរកការពិតនឹងជនដែលសំគំនិតជនដែលនៅក្រៅខ្នងនេះគឺជាតលហេតុក៏ហើយគឺជាសក្តិភាពមួយក្នុងការវិភាគរបស់ខ្ញុំដែលជារចនាសម្ព័ន្ធគម្រោងរៀបចំរបស់រដ្ឋាភិបាលកំចាត់លោកតែម្លេះហាក់ថាព្រួយមួយបាញ់បានសັດពីរបន្តមកព្រួយមួយបាញ់បានសັດពីរហើយបើទោះជាបាញ់តែម្លេះស្លាប់ហើយគឺកោដៅបាញ់សង្គ្រោះជាតិហើយហ៊ុនសែន
បន្តមកគឺហៅថាប្រើយុទ្ធសាស្ត្រស្វាស៊ីបាយយកទៅលាបមកពពែយួនវ័យខ្មែរដូចដូចតរពតប៉ុន្តែកាលៈទេសៈនេះមិនមែនយួនវ័យខ្មែរទេគឺហ៊ុនសែនសម្លាប់ខ្មែរបដូរទៅគណៈបក្សសង្គ្រោះជាតិនេះសូមឲ្យប្រជាពលរដ្ឋរងការប្រុងប្រយ័ត្នឲ្យនឹងតាមដានអុយដិតដល់មែនទែនហើយសូមអំពាវនាវនេះឲ្យប្រជាពលរដ្ឋទូទាំងប្រទេសគ្រប់ឡើងទាំងអស់គ្នាហេសោករបស់លោកកែមលៃនេះយកទៅដាក់មុខវិមានរដ្ឋាភិបាលយកទៅដាក់មុខទីស្តីការគណៈរដ្ឋមន្ត្រីយកទៅដាក់មុខសេដ្ឋកិច្ចយុបតាលោកហ៊ុនសែនដើម្បីឲ្យរដ្ឋថៃបានចេញទទួលខុសត្រូវតែម្ដងព្រោះករណីនេះកើតឡើងនៅក្រុមការគ្រប់គ្រងរបស់រដ្ឋថៃបានអគុកបាទពីខ្ញុំបាទសើនហើយគួរពង្គួរសមាធិស្រ័យក្នុងកាយវិការផងពីព្រោះពួកគ្រប់ជ្រុលពេកគួរដឹងកោះបាត់ក្នុងធនធានរបស់អ្នកស្នេហាជាតិបាត់ក្នុងធនធានរបស់ជាតិដ៏មហាសាលសម្រាប់កុលបុត្រខ្មែរតាំង15លានអ្នកជាទូទាំងប្រទេសនិងក្រៅប្រទេសផងពីខ្ញុំបាទសើនហើយជាមខេមរៈវត្តខ្មែរកម្ពុជាក្រុង